បាទសួស្តីអ្នកនរគ្នាកាលពីវីដេអូមុនខ្ញុំនឹងបង្ហាញទាក់ទងជាមួយនឹងការ install ទៅលើ program Revit ហើយនឹងឬ Crack ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបinstall ហើយនឹង Crack កម្មវិធីមួយចំនួនសម្រាប់យើងប្រើប្រាស់ extension ទៅលើកម្មវិធី Revit 2020របស់យើងនឹងអញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀប install ទៅលើ Global Toolkit Revit 2012រហូតដល់2020អញ្ចឹងទី1យើងចូលទៅលើ file មកទី2វាមាន file install និង file patch របស់យើងហ្នឹងអញ្ចឹងយើងចូលទៅ file install សិនហើយយើង double click ទៅលើ program បន្តមកទៅយើងចុចពាក្យថា yes បាទចុច I accept the agreement ចុច next ទៅបើអាចយើងអាច copy ទៅលើ address ទុកដើម្បីយើងចូលនៅពេលដែលយើង install ចប់យើងចុចពាក្យ next install បាទហ្វាចាស់ទេយើង finish អូខេបន្ទាប់ពីធ្វើការ install ចប់អ្នកទាំងអស់គ្នាបានចូលទៅក្នុងចូលលើនេះមកបាទបន្តមកទៅយើងចូលទៅលើនេះយើង paste address ចូលតែម្ដងអញ្ចឹងនេះ program file ដែលយើង install វិញហ្នឹងគឺយើងត្រូវការ crack ដាក់ទីតាំងរបស់វានៅកន្លែងហ្នឹងឯងអញ្ចឹងទី1ខ្ញុំត្រូវបកមក file របស់ខ្ញុំសិន file install បើកយើងមកយើងយក file patch អញ្ចឹងយើងមាន2ក្នុងចន្លោះពី version 19និង version 7យើងមាន crack ផ្សេង2018ចុះមកក្រោមរហូតដល់2012គឺយើងមាន file crack ផ្សេងអញ្ចឹងដោយសារឥឡូវហ្នឹងខ្ញុំប្រើ Revit 2020អញ្ចឹងខ្ញុំចូលទៅលើ19ហើយនឹង20តែម្ដងអញ្ចឹងយើង copy file នឹងមួយមកបាទ copy file ហ្នឹងយកមក paste នៅក្នុងអូខេចូលនេះយើងចូលទីតាំងតែម្ដងចូលលើ drive C ដល់មកពីរដងមកចូលលើ program data ហើយមើល CGS plus របស់យើងហើយយើងយក Revit tool ហ្នឹង2020អញ្ចឹងខ្ញុំមកស្ដាំហើយ paste ចូលអញ្ចឹងនេះវាជា crack របស់យើងបន្តមកទៀតបើសិនជាយើងប្រើ version ផ្សេងគឺយើង paste ចូលដូចគ្នាតោះអូខេឧទាហរណ៍ថាបើសិនបើយើងប្រើ version ក្រោមពី19អញ្ចឹងយើង copy file ទាំងអស់នេះយើងមកផាសនៅក្នុង version ដែលយើងចង់បានដូចគ្នា2018អញ្ចឹងទៅរហូតដល់2012បាទអញ្ចឹងយើង install អញ្ចឹងទៅអញ្ចឹងដើម្បីធ្វើការតេស្តយើងអាចបើក program កម្មវិធីរបស់យើងមកអូខេយើងមក click លើពីរដងមកបន្ទាប់មកដំបូងគឺវាទាមទារឲ្យយើងចុច load file ហ្នឹងបាទអញ្ចឹងយើង always load ទៅមកហើយយើង load ទៀតដោយសារតែយើងប្រើ crack អញ្ចឹងវាភាគច្រើនកម្មវិធីហ្នឹងវាទាមទារឲ្យយើង load ពេលរហូតរាល់ការប្រើប្រាស់កម្មវិធី Revit វាទាមទារយើង load file ហ្នឹងចូលតែម្ដងដោយសារយើងប្រើ crack បើយើងប្រើជាលក្ខណៈបែប full version វាទាមទារយើងទេអញ្ចឹងខ្ញុំចូលទៅលើ sample structural system របស់យើងនេះអញ្ចឹងពេលដែលយើង install វាមាន content admin kit ហើយនឹង Global Toolkit របស់យើងតែម្ដងអញ្ចឹងមានខាងនេះយើងអាចប្រើប្រាស់បានអញ្ចឹងខ្ញុំចូលទៅលើ file structural foundation ហើយខ្ញុំអាចប្រើប្រាស់វាបានអត្ថប្រយោជន៍នៃការប្រើប្រាស់កន្លែងនេះគឺសំខាន់ច្រើនអ្វីដែលខ្ញុំប្រើប្រាស់ច្រើនទៅគឺតទៅជាមួយនឹង multi joint ហើយនឹង beam query របស់យើងតែម្ដងអញ្ចឹងឧទាហរណ៍ថាយើងចង់បញ្ជាចរឧទាហរណ៍យើង select លើវាមកយើងចុច Global Toolkit របស់យើងហ្នឹងយើងអាចបញ្ជាឲ្យ object មួយណាធំជាង object មួយណាអញ្ចឹងឧទាហរណ៍ថា floor វាធំជាង structural column ហើយ framework ក្នុង wall អញ្ចឹងយើងអូខេវាមក
អញ្ចឹងមានថាវាដំណើរការហើយនៅក្នុងហ្នឹងវាដំណើរការហើយដោយសារតែយើងបញ្ជាវាទៅវាមាន warning ឲ្យយើង crack ឲ្យយើង apply license អីទេអញ្ចឹងមានថាវា full តែម្ដងអូខេអញ្ចឹងតើតើជាមួយនឹងវីដេអូការ install ទៅលើ Kubuntu Kit សូមបញ្ចប់ត្រឹមហ្នឹង